ឥឡូវ5សមាខ្ញុំរត់ពីមកខ្ញុំគេរវៃនេះហ្នឹងឥឡូវបាទ5សមាយើង5សមាយើងអញ្ញាការ៉ាតខុសទំនឹងណាបាទបាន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 គឺប៉ុណ្្នឹងដែរគូដមហើយគូដមហើយស្មើទៅឡងទីហើយខ្សែបំដៅរបស់យើងគឺធ្វើបានល្អនេះតែណាអត់ទាន់ជួយខ្ញុំផងជួយអត់តង់បាទបានតង់ទៅមើលច្រឡោះពេលដូបាទឥឡូវកំពុងធ្វើលេខ2បើលេខ2អត់ចាញ់សោះលេខ2មិនណាគេបងយើងនៅតែមុខខ្លួនអូលេខ2បាយទៀបបឿនទៀបបឿនឥឡូវបឿនដោយអត់មាននិយាយទៅបឿនក៏អត់ងាយណែអត់ងាយដូចចាញ់ឫសាបឿនក៏អត់ហត់បើនៅតែ4ម៉ែត្រ4ជ្រុងបាយសាក់ដាក់ទ្រូងណាបាទដាក់ទ្រូងទ្រូងស្អីទៅពេតឯងមកបាល់មិញដាក់ទ្រូងលូថាខ្ញុំដូចជីពេកដូចជីពេកបាទប៉ុន្តែកាប់ពិតគាត់ឃើញតែដឹកដូចខ្ញុំថាដូចឲ្យវាតែបំមាត់ថាបែកក្រមធុងទៅពេតស្អែកបែកក្រមធុងហ្នឹងទៅពេតហើយទៅវិញនឹងសំតកហើយមានអីទៀតសំតកហ៎តកអត់ឈ្នះដែរបាល់នឹងវាខ្ពស់ដែរបាច់បាយមកអូយខ្ញុំក៏ហ៊ានធ្វើបាល់អត់ហ៊ានធ្វើទេខ្ញុំបាទកុំនេះបងឥឡូវកុំនៅឡារ៉ូតិចបាទនេះក្រមក្រមទៅពេតទៅពេតស្អែកទៅពេតហើយទៅពេតហើយកុំមើលការ៉ូជួបការ៉ូតិចអាយ៉ាអាយ៉ាពីថ្មីខ្ញុំក៏ចូលរួមត្រេកអរបាទតែតែកម្មជាយើងធ្វើបានល្អមែនទេអាចយកគ្នាទៅផ្សេងហើយដល់ពីរង្វាន់មកទៅជាតិបាទយ៉ាតែក្រៅពីបានពីនេះចង់ជួបក្រៅផ្លូវការលឺថាក៏បន្ធូរបាល់អត់ធូរឯងបូមមកម៉ោមកហើយអូខេបងអរគុណបងអស់ថ្មនេះសំយ៉ាឲ្យណារ៉ូបាទណារ៉ូបាទណារ៉ូសឿនហេងជូនមុំហ្នឹងមកឆ្វេងឌូករត់ហេអស់ថ្មលីងមុំមកទេបងឃើញបងរតនាលេងចឹងឃើញបងរតនាមិញគាត់តាំងចូលមកគាត់បានមកជើងមិញសុទ្ធបាទគាត់ហៅមុំ90តែ90គាត់មកភ្លើងលើហើយគេភ្លើងលើណាបាទនិយាយទៅខ្ញុំមើលទៅគាត់ដូចចេះទេគាត់មិនមែនទៅមិនមកគ្របមិនគាត់មិនមែនសុទ្ធចង់បញ្ចូលទីទេគឺគាត់ចង់គាត់ឲ្យបែងពូលដើម្បីរកចាំទីកុំឲ្យមើលបាល់ឃើញគាត់ក្រោយទេហើយលើថា12-0ប៉ុណ្ណា12-0ឥឡូវទៅបាន5ស្មើហើយជាការពេលនេះកំពុងតាមតាំងមែនតើឲ្យគេសម្រុកយកស៊ីយើងតែស៊ីអត់បានដោយសារតាំងខ្សែប្រយុទ្ធខ្សែការពាររបស់យើងហើយខ្សែបំដៅរបស់យើងគឺធ្វើបានល្អមែនតើណាតាន់ជួយខ្ញុំផងជួបតង់បាទបានមកតង់ហើយមើលច្រឡោះពេលដូបាទឥឡូវកំពុងធ្វើលេខ2បើលេខ2អត់ចាញ់សោះបាទលេខ2ណាគេបងយើងនៅតែមុខខ្លួនអូលេខ2បាយទៀបបឿនទៀបបឿនឥឡូវបឿនដោយអត់មាននិយាយទៅបឿនក៏អត់ងាយណែអត់ងាយដូចចាញ់ឫសាបឿនក៏អត់ហត់បើនៅតែ4ម៉ែត្រ4ជ្រុងបាយសាក់ដាក់ទ្រូងណាបាទដាក់ទ្រូងអូស្អីទៅពេតឯងមកបាល់មិញដាក់ទ្រូងហើយជើងលឺថាអត់ជើងជើងក៏ជើងជើងឯងបើមើលទៅហ្វមរបៀបចាក់ DJ ហ្មងមើលតែទៅគូនអមមើលបងតោះអូខេឥឡូវយើងមើលបងរតនាម្ដងបាទនេះបងបងរតនា entertainment នេះបាទលេខ18អើ18មកអូមករត់លឿនណាស់បាទរត់លឿនណាស់បានប៉ះមកបាល់ហើយបងប៉ះមកបាល់ហើយអឺបាទដូរទៅខាងនោះម្ដងបងណាបាទព្រោះគ្នាអាចបានលេងដូរខាងនោះម្ដងហើយបាល់ជាប់ជើងរបស់ SNE បាទបងបញ្ញាវាយទៅលើបាទគឹមខ្សែបាទមានការទាញគ្នាហើយមែននេះជើងអូបងរណាហៅទៅបាទហៅហើយបា
រត់ចុះរត់មករត់ឡើងដល់មកឥឡូវយេអូយលេងបាល់បាល់ទៀកកប់ជើងអឺល្អមែនតើល្អមែនតើពីអ្នកចាំទីរបស់ SNE All Star ថ្ងៃនេះបាទអ្នកលេងបាល់ទៀកគឺទាត់ទៀកចឹងដងលុតទៀកហ្នឹងជាប់បាយកបានយកបានយកបានថ្ងៃនេះអស់មើលសម្លឹងទៅលើរ៉ាដូអត់ជាប់ការពីរបស់ខាងបាទតារាបណ្ដាច់សង្គមបណ្ដាច់សង្គមទម្លាក់មកប៉ុន្តែត្រូវប៉ះឈឺមួយនឹងបាទខ្សែការពីរបស់ SNE បោះទូយកបានបាទឥឡូវកំពុងអូសចូលក្នុងហើយបាទមានការរារាំងពីក្រុម SE លោកអាញាកដាពីនៃខាង SNE ដោយសារតែមានការប៉ះទង្គិចគ្នាមកនេះបងម៉ាប់ឆ្វេងបងប្អូននេះបងម៉ាប់ឆ្វេងដេញតាមកីឡាករបរទេសនេះបងម៉ាប់ឆ្វេងយើងមកមកហើយបែបខ្វាល់ល្អមែនទេកាប់ហិចអឺទៅលើទៅលើល្អណាស់មិជាមិជាល្អមែនបងម៉ាប់ឆ្វេងបងម៉ាប់ឆ្វេងបុកមួយអូយណេះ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 បោះទូពីខាងបាទតារាបណ្ដាញសង្គមកឹបហ្វឹកមួយបោះបាក់ខ្លីខ្លីបាទកំពុងឲ្យសម្លឹងរកគ្នាអូសមួយញាក់មួយជាប់ជាប់ទេអត់ជាប់ទេបាទបាទបាល់នេះបោះជូខាងបាទ SNE All Star កំពុងតែជាប់ជើង SNE បដើរឡើងទៅលើមានការរៀបរៀងយកបានពីខាងតារាបណ្ដាញសង្គមបាទប៉ុន្តែផ្លាត់ស្នៀតត្រូវ SNE ឆក់បានបាញ់ឡើងទៅលើអត់ទេទប់អត់ជាប់ប៉ុន្តែមានការដេញបាល់សុករ៉ាដូមួយកន្លែងនេះមានការពិន័យទៀតហើយនេះកីឡាករយើងលបោះមួយបងប្អូនណាបាទតែស្លាប់ឡើងទៅអត់ចោះទេដាច់ការពីលីងណាទុកជាប់ព្រះបាទបើចោះមកស្អាតមែនចោះមកស្អាតមែនបាទសែមសែមសែមជើងវែងវែងបោះទៅលើបាទលេងមកស្លាប់ខាងឆ្វេងអបជួនឃើញឃើញចុកដាឲ្យសែមសែមបោះបន្តស្អាតមែនឱកាសពីអាយ៉ាកែលេងជាប់ចោលចោលចោលអត់ចូលល្អណាស់បាទសុំសរសើរអ្នកចាំទីរបស់ SNE ហើយបាទបាញ់មិញមុខទីឬក៏ខ្មៅរោលតែម្ដងបាទសិតតែក្រុមបណ្ដាញតារាសង្គមបាទតារាបណ្ដាញសង្គមអើនេះបាទទាត់មួយជើងពីរបាទអ្នកចាំទីរបស់ SNE អានេះអនុវត្តចូលកដាលហ៎បាទជាប់ជើងខាងតារាបណ្ដាញសង្គមបញ្ជូនមកខាងលើខាងស្លាប់បាទទៀះមួយសាតមែនទេជាប់ជើងហ្វាំងមួយបាទអនុវត្តបាទរៀបរៀងបាទបញ្ជូនចូលកណ្ដាលមានការផ្ដាច់ពីវិជាអមាប់ឆ្វេងអាយ៉ាមានការប៉ះពូឈុនបាទពីកូនអ្នកប្រៃវែងបងប្អូននេះបញ្ជូនបន្តបាទកាប់ចូលឲ្យសែមសែមសែមឆ្កោះទៅខាងស្ដាំបាទប៉ុន្តែខាងស្ដាំដៃគូរបស់គេនេះគូទៅមិនទាន់អីចាស់ទៅទាន់តាបាទលើកមកវិញចូលបាទចូលថ្នាក់ឲ្យនេះអាយ៉ាមិនចឹងចាំទីខ្ញុំអូយមកក្បាលនេះគឺថាបើខ្លីខ្លីអូយវេះបងប្អូនវេះវេះវេះបាទពីកីឡាកររបស់បាទគាត់ស្ដាយមែនទែនអានេះគឺសមាជិករបស់ខាងតារាបណ្ដាញសង្គមបងប្អូនយើងសុស្ដីបងសុស្ដីអូលេងបាល់ល្អល្អណាស់ខ្វាយខ្វាយបាក់គ្នាហ្មងដងទេ
ដងអត់អីទេ2ដងហ៎1ហ៎នឹងប៉ះអំណាគេចំជើងខ្ញុំចំម្នៃហ៎អត់អីណាអូខេជង្គង់បងធំហ្នឹងបងខ្លាចបាក់ជង្គង់បងតាបាក់ខ្លះមិនហ្នឹងឃើញមកបងឆាអាចប់ជើងរបស់ NC ប៊ីបដាក់អនុវត្តបញ្ជូនឲ្យម៉ាត់ឆ្វេងគុំចាំមេបាទផ្លោងទៅលើមួយលេចចូលលេចចូលលេចអឺអត់អីទេមកអត់អីទេនេះគឺបាទហ្វេនហ្វេនមកជួយគ្រប់តរបាទមានសក់រៀបសក់ស្មើសក់ស្បៃក្តោបទេដោចេញដោចេញមែនបានបានប្រហែលជើងពីបងមកញាក់ឡងពីគ្នាមកបើមិនតែអីអត់អីវាសួរសុស្ដីសុខសប្បាយសាមអូខេពួកអ្នកតកៅបងប្អូនល្អនេះក៏លុកខ្ញុំចង់ងាប់ទៅលើនេះជួយស្ដាប់ខ្ញុំចាំបានមិនបាល់បាញ់បងបាន3បាន2បាល់ហើយនេះម៉ាពីបាល់ហ៎បាទបាញ់នេះគាត់មានរត់ដាញ់បាល់រត់តាមគេរត់តាមក៏ហត់ទេមានបានលេងអីទេពីជើងគុតមិញហើយអាសាមិត្តភាពបងក្រុមបងបាទក្រុមអាសាមិត្តភាពបងអាសាមួយខែ2ដងអីដែរ2ដងបាទអេល្អចេះលេងបាល់ទៀតហើយមកលេងបាល់តទៀតហ្មងហើយស្រឡាញ់កីឡាបងកីឡានាំមកសុខភាពមិត្តភាពបាទឥឡូវ5សមាមិត្តភាពមិត្តភាពមានគេរវៃគ្នាហ្នឹងឥឡូវបាទ5សមាយើង5សមាយើងអញ្ញាការឈប់ដំណឹងមកណាបាទអ្នកបានណាបានណាបានណាគឺតែប៉ុណ្្នឹងដែរលោកគ្រូដល់មកហើយលោកគ្រូដល់មកហើយស្មើស្មើស្មើទៅឡើងទីឡើងទីលោកគ្រូលោកគ្រូដល់មកហើយទៅឡើងទីទៅឡើងទីបងទៅទីអូយនេះទៅតារាយើងនេះតារាបានតែ no rapper no rapper អូខេហើយមកជួបគ្នានៅកាហ្វេបាទនៅខាង H&H វាយដណ្ដើមប្រាក់លៀនហ្នឹងហើយអូខេមិញសុខមិញសុខគ្នាបងទីនេះមកកើតទេចាប់យើងបងឲ្យមិញបើបើយបើគេបងឲ្យបងបងក៏បលេងខ្ញុំតែមិញស្រួលកាពីខាងក្នុងឲ្យទៅចូលមិញចូលឲ្យខ្ញុំចេញមកហ្មងបងក៏កំកាន់មួយគាត់គាត់សួយបាទសួយបាទអញ្ចឹងបងសំនាងហើយនឹងឲ្យចេញតបាទនៅទៀតអាចខ្វិនដឹងមិនហ្នឹងឯងបីថងស្រួយស្អាតសួយណាបាទបាទគំឥឡូវវិញហេងវិញណាអូអត់ហេងណាគំត្រូវវិញស្រីគំនេះគំត្រូវសែមគំត្រូវសែមហ៎គំត្រូវសែមខ្លួនឯងគំត្រូវទេគំត្រូវខាងគេអូខេអរគុណបងបាទនេះក្រោយបងអរគុណបងនេះឱកាសជ្រងពីខាងបណ្ដារាបណ្ដាសង្គមហៅមកឆ្ងាយមែនតើលោកគ្រូដល់មកហើយលោកគ្រូដល់មកហើយអូអនុវត្តអឺមកទៅបោះទូពីខាងអស់មួយមើលអូយអនុវត្តកន្លែងនេះបាទអនុវត្តជួយការពារបាល់បានល្អមែនបាទរៀបរៀងបាល់បន្ទាប់ពីមានការសុទ្ធជើងឆ្វេងយ៉ាងស្អាតពីកីឡាកររបស់តារាបណ្ដាញសង្គមឱកាសជ្រងកន្លែងនេះបាទលើកទៅហើយលោកក្បាលអត់អីទេបាទអត់ដៃទេអើបាទលើកឱកាសបាទជ្រងមកសាទៀតលើកមកចូលទេអត់ទេលុញទៅលើលុញលើកទៅលើជាប់មកទៅលើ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 ទៅទៀតបាទអូយគាត់ថាតានតឹងមែនទេបងប្អូនបាទ
ឥឡូវបច្េមកទាត់ដល់ជើងពីចម្ងាយបើមានការរៀងពីខ្សែកាប់ពីរបស់ NC បើអនុវត្តបច្េបាល់ទៅលើខាងស្ដាំបាក់កាប់មកក្រោយមួយរកអីឡង់បាទបោះចូលកដាលកន្លែងនេះបញ្ជូនទៅស្ដាំស្ដាំឆ្វេងបាទមានការដណ្ដើមបាល់បានពីកីឡាករខាងអូបណ្ដាញសង្គមបាទលោកអញ្ញាកដាមមិនហ្វោទេឲ្យលេខបន្តទៀតបាទផាយជើងមួយទាត់មកជើងឡើងលើបាទជាប់ជើងរបស់តារាបណ្ដាញសង្គមបោះមកកន្លែងនេះអូយបាទអ្នកចាំទីសម្រាប់ចិត្តល្អមែនបាទចេញបាល់គឺថាត្រូវអាយ៉ាងមិនហើយបាទលឺសេវាចេញពីខាងបាទតារាបណ្ដាញសង្គមទៅហើយអូហូយមានការកាពីយ៉ាងស្អាតពីខ្សែកាពីបាទជាប់ជើងរបស់សុករ៉ាដូរ៉ាដូរ៉ាដូកំពុងសម្លឹងរកគ្នាបោះបញ្ជូនមកខាងក្រោយបាទលេខ14បាទរុញទៅខាងឆ្វេងខ្សែកាពីមកមានការរៀបរៀងឥឡូវឡើងមកវិញហើយខាងស្ដាំដាច់ហើយបាទប៉ុន្តែនៅសល់កាពីមួយបាទឥឡូវទៅមកជើងចាប់មកបានពួកខាង